បាទសួស្តីបងប្អូននៅក្នុងក្រុមជំនាន់8ទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកធ្វើវីដេអូដើម្បីបន្ថែមទៅលើអ្វីដែលគ្នាយើងដែលបងប្អូនយើងកំពុងតែចូលទីផ្សារក៏ដូចជា scalping មាន swing មាន day trader អីឡើងឡាជាដើមមាន position trader អីខ្លះឬក៏យ៉ាងណាជាដើមតែថ្ងៃនេះខ្ញុំសូមលើកយកនៅចំណុច2សំខាន់សំខាន់ទី1ខ្ញុំសូមសរសើរនៅគំនិតណារ៉ូដែលបានដាស់តឿនគ្នាយើងថាចាំមើលតើព័ត៌មានតើនឹងទីផ្សារវានឹងអាចបុកទៅណាដោយសារតែថ្ងៃនេះគឺមានព័ត៌មានមួយគឺនៅម៉ោង8:45អីជាដើមអញ្ចឹងណានឹងត្រឹមត្រូវហើយនៅពេលណាដែលយើងឆែកទីផ្សារហើយពេលដែលយើងឆែកតម្លៃហើយឆែករក support អីហើយគឺទាំងអស់គ្នាត្រូវផ្ទៀងផ្ទាត់ជាមួយនឹង fundamental មើលថាតើមានហេតុការណ៍អីមួយដែលវានឹងអាចកើតខុសពីការរំពឹងទុកយើងអត់អ្វីដែលជាការកើតឡើងខុសពីការរំពឹងទុករបស់យើងហ្នឹងគឺព័ត៌មាននឹងឯងនឹងហើយដែលអ្នកអស់គ្នាត្រូវតែមើលត្រូវតែរក្សាចំណុចហ្នឹងឲ្យបានណាហ្នឹងហើយចំណុចទី2ឃើញគ្នាយើង scalping ហ្នឹងគឺត្រឹមត្រូវហើយដែលយើង scal នៅតម្លៃបាតដែលយើងរក្សា position buy អញ្ចឹងលោកគ្រូគាត់ណាខ្ញុំគ្រាន់តែចង់ដាស់តឿនថាបងប្អូនថាពេលដែលយើង scal យើងត្រូវចេះរើសទីតាំងដែលយើងគួរតែ scalping ទីផ្សារបាតប៉ះជាមួយនឹងតម្លៃនៅខាងក្រោមដែលយើងគិតថាជា strong support អញ្ចឹងបើសិនជាទាំងអស់គ្នា scalping buy នោះវាមានហានិភ័យទាបល្អប៉ុន្តែបើសិនជាទីផ្សារបាត់ហើយទាំងអស់គ្នាសេបចេះតរ sell ខុសបន្តិចសំទោសឡើងបន្តិច sell ឡើងបន្តិច sell នឹងអត់បាននេះដោយសារតែពេលដែលទីផ្សារបុកដាច់ទៅលើគឺទាំងអស់គ្នានឹងជាប់ sell នៅតម្លៃបាត់នោះវានឹងមានហានិភ័យខ្ពស់ណាស់នឹងជាអ្វីដែលខ្ញុំចង់មកដាស់តឿនថ្ងៃនេះថាព្រោះ scalping នេះមានន័យថាយើងតម្លាក់ហានិភ័យគ្រប់ពេលហើយច្រើនខ្សែអញ្ចឹងបើសិនជា plot តែម្ដងណាមួយដែលយើងច្រឡំដៃឬមួយក៏ដៃរបស់យើងអពឹសចំមកពេលទីសារកម្រើខ្លាំងការ scal របស់យើងហ្នឹងដូចទៀតថាឥឡូវយើង scal 10ខ្សែអញ្ចឹងខ្ចៃដល់ប៉ះខ្សែទី8ទី9ណាវាសៀបដល់ទីសាកម្រោកប្រើមកវាធ្វើអាការចំណេញរបស់យើងដល់តិចតួចហ្នឹងវាទៅជាហូលធន់ធ្ងរទៅវិញហ្នឹងណាអញ្ចឹងអ្វីដែលជាចំណុចសំខាន់នៅថ្ងៃនេះដែលខ្ញុំចង់មករំលឹកដល់អ្នកគ្នាបន្តិចថាយើងគូរើសទីតាំងពេលដែលយើងចង់ scale ហ្នឹងគឺយើង scale ដោយរើសទីតាំងឲ្យល្អតិចទៅដូចទីថាលើទីសាយើងនៅម្ដុំខាង resistance នេះโอเคអ្នកអរគ្នាចង់ scal sell ឡើង sell ឡើង sell ឡើង sell ដោយដែលខ្ញុំបានផ្ដល់យោបល់កន្លងមកហ្នឹងគឺអត់ខុសទេហ្នឹងយ៉ាប៉ុន្តែកុំឲ្យ scal sell sell មិនតន់ឯងបាយមិនតន់ឯង sell អត់ទេព្រោះយើងត្រូវចាំថាទីផ្សារនៅខាងណាដែលយើងគួរ scal ទីផ្សារអីទៅស៊ូខ្លួនឯងកន្លែងហ្នឹងណាបាទទីផ្សារនៅកន្លែងណានៅកន្លែងណាសម្ដៅលើកម្លាំងវានៅលើ support នៅ resistance នៅ sideway ឬមួយក៏នៅលំហូរធំ4ម៉ោងខ្លាំងឡាជាដើមចឹងទីសាយើងនៅកន្លែងណាពេលដែលយើងរត់ទៅទីសាយើងនៅកន្លែងដែលវាប៉ះជាមួយ support ចឹងដែលអ្នកគ្នាចង់លេងទីសា day trader ក៏បាន scalping ក៏បានគឺយើងរើសគឺបាយនឹងឯងអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំចង់មកដាស់តឿនកន្លែងហ្នឹងតិចខ្លាចឲ្យយើងចេះជួដៃ scale រហូតទៅស្អាប់ឲ្យភ្លេចមើលតំបន់អញ្ចឹងធ្វើឲ្យយើងជួបឧបសគ្គអញ្ចឹងខ្ញុំមានប្រព័ន្ធហ្នឹងចែករំលែកគ្នាយើងតិចណាអរគុណច្រើនបាទ